វិញ្ញាបនបត្រគុណភាពជួយលើកតម្លៃដល់អាជីវកម្មលោកអ្នកប៉ុន្តែដើម្បីបានដូច្នោះវិញ្ញាបនបត្រនោះត្រូវតែមានលក្ខណៈគួរឲ្យជឿជាក់បានដែលលោកអ្នកត្រូវការវត្ថុបាយ៉ាងទី1ស្តង់ដារដែលលោកអ្នកចង់សម្រេចឲ្យបានត្រូវតែទទួលបាននូវការទទួលស្គាល់ជាអន្តរជាតិជាពិសេសនៅក្នុងឧស្សាហកម្មរបស់អ្នកទី2ក្រុមហ៊ុនឬអង្គភាពដែលផ្ដល់វិញ្ញាបនបត្រគុណភាពជូនលោកអ្នកត្រូវតែជាអង្គភាពដែលគួរឲ្យជឿជាក់បាន អង្គភាពនោះត្រូវតែជាអង្គភាពវិជាជីវៈនិងមានលក្ខណៈវិនិច្ឆ័យម៉ត់ចត់សម្រាប់ការវិដំឡៃថាតើលោកអ្នកឆ្លើយតបទៅនឹងស្តង់ដារឬទេសូម្បីតែ ISO នៅប្រទេសវៀតណាមដែលជាស្ថាប័នអន្តរជាតិផ្នែកស្តង់ដារគុណភាពក៏បានទទួលរងនូវការបាត់ជំនឿពីសំណាក់អតិថិជនមួយចំនួនដោយសារតែភ្នាក់ងាររបស់ស្ថាប័ននេះ ពំបានធ្វើកិច្ចការឲ្យបានត្រឹមត្រូវទី3លោកអ្នកត្រូវតែធ្វើការផ្លាស់ប្តូរដែលចាំបាច់នៅក្នុងដំណើរការការងារដើម្បីផលិតផលិតផលនិងសេវាកម្មដែលមានគុណភាពកាន់តែប្រសើរឡើងសម្រាប់អតិថិជននោះគឺជាគោលបំណងនៃការទទួលបាននូវការទទួលស្គាល់ជាផ្លូវការហេតុដូច្នេះហើយលោកអ្នកពុំចាំបាច់មានវិញ្ញាបនបត្រទេប្រសិនបើគ្រាន់តែដើម្បីយកមកជួយនៅលើជញ្ជាំង សំខាន់គឺលោកអ្នកត្រូវធ្វើយ៉ាងណាដើម្បីកែលម្អដំណើរប្រតិបត្តិការប្រកបដោយគុណភាពឥតប្រែប្រួលប្រសិនបើលោកអ្នកមានសេវាកម្មល្អនិងផលិតផលល្អអាជីវកម្មរបស់លោកអ្នកនឹងរឹងរ៉ូវតែល្អហើយនោះពុំអាស្រ័យលើវិញ្ញាបនបត្រឡើយ ចាក់តាមប្រសាសន៍របស់អ្នកស្រីបណ្ឌិតលីលីស៊ីសម្បត្តិអម្បាញ់មិញនេះគឺយើងឃើញថាវិញ្ញាបនបត្រ ISO 9001ពីព័ន្ធគឺមានសារៈសំខាន់ណាស់សម្រាប់សហគ្រិនក៏ប៉ុន្តែចំពោះសហគ្រិនតូចៗដែលពុំមានលទ្ធភាពនោះគឺมันចាំបាច់អ្វីទេអ្វីដែលគាត់ចាំបាច់នោះគឺគ្រាន់តែគាត់ធ្វើឲ្យទំនិញឬក៏ចំណីរបស់គាត់នោះមានអនាម័យល្អមានការរៀបចំឲ្យបានស្អាតបាតដើម្បីទាក់ទាញអតិថិជននោះគឺវាជាការគ្រប់គ្រងណាស់ទៅហើយ ចាហើយជាបន្តទៅទៀតនេះគឺជាចម្លើយរបស់យើងទៅនឹងសំណួររបស់ទូរទស្សនិកជនចាដោយលោកអ្នកនាងជ្រាបហើយថាកាលពីសប្តាហ៍មុនប្រធានបទរបស់យើងគឺស្ដីអំពីអត្ថប្រយោជន៍នៃការតាំងពិព័រណ៍ចាហើយយើងក៏បានទទួលនៅសំណួរមួយពីទូរទស្សនិកជនរបស់យើងដែលសួរមកកាន់យើងខ្ញុំថា ខ្ញុំបានតាមដានកម្មវិធីអាជីវកម្មឈានមុខកាលពីថ្ងៃប្រហោះសប្តាហ៍មុនដែលនិយាយអំពីអត្ថប្រយោជន៍នៃការចូលរួមពិព័រណ៍ខ្ញុំមានសំណួរថា តើរវាងការចូលរួមពិព័រណ៍ដែលធ្វើនៅក្នុងស្រុកនិងពិព័រណ៍ដែលធ្វើនៅក្រៅប្រទេសមួយណាដែលមានអត្ថប្រយោជន៍ជាងចាចម្លើយគឺមានដូចតទៅការចូលរួមពិព័រណ៍ក្នុងស្រុកឬក្រៅប្រទេសអាស្រ័យលើកម្មវត្ថុរបស់លោកអ្នកប្រសិនបើលោកអ្នកផលិតផលសម្រាប់តែទីផ្សារក្នុងស្រុកលោកអ្នកគួរតែចូលរួមពិព័រណ៍ដែលរៀបចំនៅក្នុងស្រុកការធ្វើបែបនេះលោកអ្នក អាចផ្សព្វផ្សាយផលិតផលរបស់លោកអ្នកទៅកាន់ទីផ្សារគោលដៅរបស់លោកអ្នកបានយ៉ាងប្រសើរផ្ទុយទៅវិញប្រសិនបើលោកអ្នកចង់ផលិតផលិតផលដើម្បីទីផ្សារក្នុងស្រុកផងនិងដើម្បីនាំចេញទៅទីផ្សារបរទេសផងលោកអ្នកគួរតែចូលរួមនៅក្នុងពិព័រណ៍នៅបរទេសផងដែរប៉ុន្តែលោកអ្នកគួរតែទៅសុំជំនួយពីអ្នកជំនាញនៃនាយកដ្ឋានផ្សព្វផ្សាយការនាំចេញនៃក្រសួងពាណិជ្ជកម្មដើម្បីរៀបចំឯកសារ និងបែបបទផ្សេងផ្សេងដែលចាំបាច់សម្រាប់ការនាំចេញផលិតផលដើម្បីចូលរួមពិព័រណ៍នោះចា៎នេះគឺជាចម្លើយរបស់យើងខ្ញុំហើយបើសិនជាលោកអ្នកនៅមានចម្ងល់អ្វីទៀតសូមកុំភ្លេចសួរមកកាន់កម្មវិធីរបស់យើងខ្ញុំយើងខ្ញុំនឹងធ្វើការបកស្រាយជូនចា៎ហើយជាបន្តទៅទៀតនេះគឺសូមអញ្ជើញលោកអ្នកនាងជួបជាមួយនឹងសហគ្រិនដែលទទួលជោគជ័យសហគ្រិនដែលទទួលជោគជ័យនៅក្នុងសប្តាហ៍នេះនៅក្នុងកម្មវិធីរបស់យើងខ្ញុំគឺសហគ្រិនន
ម្មរបស់គាត់សូមអញ្ជើញទស្សនាបទយការបស់យើងខ្ញុំដូចតទៅការដែលនិរន្តរបានទទួលជោគជ័យគឺអាស្រ័យលើគុណភាពនៃការងាររបស់យើងគឺជាពិសេសក្នុងការគំនិតដែលឆ្នៃប្រឌិតរបស់ពួកយើងគឺថាយើងមានការឆ្នៃប្រឌិតផ្លៃៗហើយយើងបត់បានទៅតាមកលក្ខណៈធ្វើទៅតាមទីតាំងអាស្រ័យលើស្ថានភាពហើយនឹងជាខ្លះយើងសិក្សាពីវប្បធម៌ជាទូទៅរបស់គេហើយយើងក៏ធ្វើការឆ្នៃប្រឌិតឲ្យផលិតផលហ្នឹងទៅតាមតម្រូវការរបស់គេហើយក៏រួមទាំងសេវាកម្មក្នុងការរៀបចំតុបតែងលម្អផងដែរយើងធ្វើការឆ្នៃម៉ូដដោយសហការជាមួយលោកគ្រូម្នាក់ដែលមកពីប្រទេសបារាំងហ្នឹងគាត់ធ្វើការសហការគ្នាដើម្បីសិក្សាស្រាវជ្រាវទៅលើផលិតផលហ្នឹងគាត់បានណែនាំបំភ្លឺផ្លូវរបស់ពួកយើងហ្នឹងហើយគាត់គាត់
ជួយឲ្យយោបល់លើតិចនិចរបស់យើងក៏ស្មៃសារពួកយើងដែលយើងឆ្នៃប្រឌិតបានផលល្អៗក្នុងហ្នឹងយើងធ្វើការឆ្នៃប្រឌិតហ្នឹងយើងមានធ្វើការសិក្សាលើផលិតផលដែលមាននៅក្នុងស្រុកហ្នឹងធ្វើមានសិសឬក៏ត្រឡោកឬក៏លោហៈធាតុដែលយើងអាចយករកបានក្នុងស្រុកហ្នឹងដោយប្រើប្រាស់នៅវត្ថុធាតុដើមក្នុងស្រុកសម្រាប់ផលិតផលក្នុងស្រុកមួយដោយប្រើនៅពលកម្មក្នុងស្រុកទៀត ក្នុងរំនីឋានគិរីរំនឹងគឺយើងចំណាយរយៈពេលមួយឆ្នាំដើម្បីសិក្សារហូតដល់បញ្ចប់ការងារនៅក្នុងតាមឆ្នាំ2008វាជាមោទនភាពរបស់ក្រុមហ៊ុនពួកយើងដែលយើងទទួលបាននឹងការគ្រប់គ្រងហើយការទុកចិត្តនៅក្នុងការសម្រេចនៅគម្រោងមួយដ៏ធំដែលយើងតាំងថាមិនអាចជឿបានដែរពីមុនមកតម្លៃទឹកប្រាក់ជាសរុបមកតាមការកាន់ប៉ាន់ស្មានហើយជារួមហើយជា3លានដុល្លារកន្លះ ផលិតផលរបស់ខ្ញុំបានភាគច្រើនតែជនគាំទ្រភាគច្រើនគឺជាតែជនបរទេសព្រោះគេឲ្យតម្លៃទៅលើកម្រិតយើងច្រើនវាជារបស់ផលិតផលមួយដែលកើតថ្មីជាផលិតផលមួយដែលគេពុំដែលធ្លាប់ឃើញជាមួយមកក្នុងគម្រោងធំយើងពុំមានតាន់មានតតទៅតែក្នុងគម្រោងតូចតាចដូចជាការរៀបចំនៅហាងតូចតាសម្រាប់ជឿ ភោជនីយដ្ឋានដូចជានៅរីវ៉ាវភោជនីយដ្ឋានកន្លែងអอฟฟิศខ្លះៗគេតាក់ទងយើងធ្វើហើយក៏យើងនៅតែធ្វើការពិវត្តសម្រាប់គម្រោងផ្សេងៗនៅរមណីយដ្ឋានគិរីរម្យនឹងដែលជាគម្រោងក្នុងអនាគតហើយយើងទទួលការងារខ្លះនៅទីផ្សារពេញសល់ដែលយើងធ្វើចិត្តទទួលការងារល្អយើងនឹងចូលលើអាគោលការណ៍របស់យើងគឺក្នុងការរៀបចំតបតែងលម្អហ្នឹងយើងព្យាយាមពង្រីកលើផ្នែកនឹងបាន ធំហើយទៅតាមលទ្ធភាពដែលយើងអាចធ្វើបានស្វែងរកដៃគូដែលអាចជួយយើងបានសម្រាប់អនាគតរបស់ក្រុមហ៊ុននេះរ៉ុនគឺយើងក៏មិនទាន់ដឹងប្រមាណមើលថាឲ្យបានធំចឹងតែក៏យើងនឹងព្យាយាមចូលនៅលើគោលការណ៍របស់យើងគឺការអភិវឌ្ឍនៅផ្នែកតបតៃលម្អហ្នឹងហើយនឹងយើងឈានចាប់ឲ្យបានធំចឹងតែទៅតាមលទ្ធភាពដែលយើងអាចធ្វើបាន លោកអ្នកនាងទូទាស់នីតិជនជាទីគោរពកម្មវិធីអាជីវកម្មឈានមុខបានឈានមកដល់ទីបញ្ចប់ហើយសូមលោកអ្នកកុំភ្លេចថាអាជីវកម្មឈានមុខគឺជាកម្មវិធីរបស់លោកអ្នកជាពិសេសរបស់សហគ្រិននិងអាជីវករដូច្នេះបើសិនជាលោកអ្នកមានបញ្ហាអ្វីដែលតាក់ទងទៅនឹងការប្រកបរបរអាជីវកម្មរបស់លោកអ្នកសូមកុំរារែកសូមតាក់ទងមកកាន់កម្មវិធីរបស់យើងខ្ញុំតាមរយៈទូរស័ព្ទលេខ 021 8 everyday.com.kh យើងខ្ញុំនឹងរងចាំស្វាគមន៍លោកអ្នកជនិតហើយសូមលោកអ្នកជ្រាបថាការសហការរបស់លោកអ្នកគឺធ្វើឲ្យអាជីវកម្មរបស់លោកអ្នកកាន់តែមានការវិវត្តទៅបានល្អចា៎ហើយកម្មវិធីយើងនឹងមើលមកជួបលោកអ្នកនាងជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយសូមកុំភ្លេចតាមរយៈកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ 3 វិលៀមផងប្រមុនយប់ថ្ងៃព្រហស្បតិ៍សូមអរគុណ